សូមជូនឯកសារប្រវត្តិសាស្ត្រតាក់ទងជាមួយនឹងស្ដេចកនលោកនាងនឹងព្រៃមិនស្ដាប់ជាទីគោរពនឹងជាទីមេត្រីថ្ងៃនេះ Channel រឿងព្រៃខ្មែរបានពំនាំយកនូវរឿងប្រវត្តិសាស្ត្រតាក់ទងទៅនឹងស្ដេចកនដែលជាស្ដេចមួយគេហៅថាស្ដេចជ្រែករាជនោះអញ្ចឹងចង់នឹងថាស្ដេចនេះតាក់ទងនឹងប្រវត្តិនោះយ៉ាងណាខ្លះសូមបងប្អូនអរំព្រៃមិនតាមដានស្ដាប់ជាមួយនឹងខ្ញុំបាននៅក្នុងពេលនេះដូចតទៅនៅដើមសតវត្សទី16ព្រះរាជាខ្មែរដែលឡើងគ្រងរាជបន្ទាប់ពីព្រះបាទសកុណបុត្រគឺជាអតីតក្មេងវត្តម្នាក់មានឈ្មោះថានាយកននាយកនបានត្រូវព្រះបាទសកុណបុត្រជួយទំនុកបំរុងហើយតែងតាំងជាខុនលួងព្រះស្ដេចកនបន្ទាប់មកនាយកនក៏ក្បត់ស្ដេចផែនដីហើយវាយដណ្ដើមរាជក៏ប៉ុន្តែនៅចុងបញ្ចប់ស្ដេចកនត្រូវប្អូនរបស់ព្រះបាទសកុណបុត្រនាំទ័ពមកវាយដណ្ដើមយករាជវិញហើយកាត់កយកទៅដោតនៅមុខខ្លោងទ្វារចូលទីក្រុងកុំឲ្យអ្នកដទៃយកតម្រាប់តាមនៅទីនេះយើងខ្ញុំសូមលើកយកអំពីព្រឹត្តិការណ៍ដូចតទៅព្រះស្រីជេដ្ឋាធិរាជរាមាធិបតីស្ដេចកនឆ្នាំ1508ដល់ឆ្នាំ1525ព្រះស្ដេចកនដែលជាស្ដេចដណ្ដើមរាជពីព្រះបាទសុគន្ធបុត្រកើតក្នុងឆ្នាំរោងនៅស្រុកស្រីសន្ធូខេត្តកំពង់ចាមបច្ចុប្បន្ននេះនាយកនមានដើមកំណើតក្នុងត្រកូលអ្នកងារដែលជាវណ្ណៈទាបបំផុតនៃសម័យនោះហើយមិនជាប់ពូជពងក្នុងត្រកូលរាជវង្សនោះទេគ្រួសាររបស់នាយកនស្ថិតក្នុងក្រមពលព្រះគឺជាអ្នកក្រមអ្នកងារមានភារៈជាអ្នកថែរក្សាបោសសម្អាតវត្តបិតារបស់នាយកននាមពិជ័យនាគនិងមាតានាមនាងបាននាយកនមានបងស្រីម្នាក់ឈ្មោះសហើយល្បីថាមានរូបឆោមបវរល្អលើស្រីទាំងពួងរហូតដល់ព្រះបាទសុគន្ធបុត្រសពព្រះរាជហឫទ័យយ៉ាងខ្លាំងហើយទទួលយកមកធ្វើជាស្នំឯកនិងនាំយកនាងទៅរស់នៅក្នុងព្រះបរមរាជវាំងលោកអេដេម៉ាលឺក្លែអតីតរេស៊ីដង់បារាំងប្រចាំកម្ពុជាសរសេរថាដោយសពព្រះរាជហឫទ័យនិងនាងសនេះខ្លាំងព្រះបាទស្រីសុគន្ធបុត្រក៏យកចិត្តទុកដាក់ចំពោះគ្រួសារនាងសនេះជាពិសេសព្រះអង្គលើកដំកើងឪពុកនាងឲ្យទៅជាមន្ត្រីម្ដាយនាងឲ្យទៅជានាងម៉ែបាននាយកនជាប្អូនប្រុសឲ្យទៅជាមហាថលឹករួចជាអុកញ៉ាមើលស្នេហាចោមចិត្តរីឯនាងសខ្លួនឯងជាអ្នកម្នាងកេសរបុប្ផាគឺតាមខ្សែរយៈបងស្រីដែលជាស្នំឯករបស់ស្ដេចផែនដីនេះហើយដែលនាយកនបានចូលបម្រើការនៅឯព្រះរាជវាំងហើយក៏បានក្លាយខ្លួនទៅជាមន្ត្រីជំនិតរបស់ព្រះរាជាលោកលើកលែថាព្រះបាទសកុណបុត្រក៏មានព្រះទ័យចង់លួសស្នំឯកនិងនាយកនឲ្យរួចចាកពីឋានៈពលព្រះទៀតផងក៏ប៉ុន្តែនៅពេលដែលព្រះអង្គពិគ្រោះយោបល់ជាមួយសេនាមន្ត្រីមន្ត្រីទូលតបវិញថាច្បាប់មិនអនុញ្ញាតឲ្យព្រះអង្គធ្វើបែបនេះបានឡើយត្បិតបើមានកំណើតជាពលព្រះហើយគឺជាប់ក្នុងឋានៈនេះរយៈពេល 5,000 ឆ្នាំទោះជាស្ដេចផែនដីក៏មិនអាចបំពានច្បាប់នេះបានឡើយ
ដោយមិនអាចគ្រប់គ្រងដំណែងធំដុំណាមួយឲ្យនីកនបានព្រះបាទសុគន្ធបុត្របានត្រឹមតែលើកប្អូនថ្លៃឲ្យមានងារត្រឹមខុនលួងព្រះស្ដេចកននេះគឺជាដំណែងមួយដែលមានសិទ្ធិអំណាចត្រួតត្រាអ្នកងារក្នុងក្រុមពលព្រះដូចគ្នាតែក៏មានអំណាចអាចកាត់ទោសនិងផ្ដន់ទោសជនណាដែលអ្នកងារព្រះពុទ្ធសាសនាមិនគោរពអាចារ្យនិងចាស់ព្រឹទ្ធាចារ្យជាដើមការឡើងបុណ្យស័ក្តិតាំងពីក្មេងវត្តរហូតដល់ដំណែងខ្ពស់មួយនៅក្នុងវាំងតាមរយៈសាច់ញាតិនេះបានធ្វើឲ្យនាយកនកើតជំងឺរៀបរឹកមិនទាន់លោកអាដេម៉ាលើកលែរៀបរាប់ថាមិនយូរប៉ុន្មាននាយកនភ្លេចដើមកំណើតខ្លួនថាជាក្មេងវត្តនៃក្រមពលព្រះហើយចាប់ដើមវីរឹកអ្នកងីមន្ត្រីឯទៀតឯទៀតដែលធ្វើឲ្យមន្ត្រីជើងចាស់ក្នុងវាំងទាំងឡាយនាំគ្នាស្អប់និងគុំគួនជាខ្លាំងហើយរៀបចំផែនការប្រឆាំងនឹងនីកូនពួកគេបានទូលថ្វាយស្ដេចផែនដីថានីកូនមានគំនិតក្បត់ចង់ដណ្ដើមរាជហើយត្រូវតែកំចាត់ចោលពងសាវតាខ្មែររៀបរាប់ពីរឿងរ៉ាវស្រដៀងគ្នានេះដែរតែមានបញ្ចូលភាពអច្ឆរិយៈខ្លះៗទៅក្នុងនោះឯកសារខ្លះបានសរសេរថាស្ដេចសោយរាជគឺព្រះបាទសុគន្ធបុត្រទ្រង់សុបិនឃើញនាគរាជដេញខំព្រះអង្គហើយពំយកទាំងស្វិតឆ័ត្ររបស់ព្រះអង្គទៅបាត់ផងពួកហោរាបានទាយពីសុបិននេះថាអាចនឹងមានកលាហលកើតឡើងបង្កដោយព្រះស្ដេចកនដែលកើតនៅក្នុងឆ្នាំរោងគឺឆ្នាំនាគនោះហើយថាត្រូវតែកំចាត់នាគកននោះចោលទៅបានផែនការនេះត្រូវបានបងស្រីរបស់នាគកនលួចស្ដាប់ឮហើយប្រាប់ទៅដល់នាគកនជាប្អូនឲ្យដឹងខ្លួនមុននាយកនក៏រត់ភៀសខ្លួនហើយទៅបង្កតបបកមកវាយស្ដេចផែនដីវិញនៅក្នុងបេសកកម្មដណ្ដើមអំណាចពីស្ដេចផែនដីនេះនាយកនមិនរួញរាសោះឡើយក្នុងការប្រាប្រាស់អំពើហិង្សាដ៏ឃោរឃៅនិងបោកប្រាស់ប្រជានុរាស្ត្រឲ្យមកចុះចូលជាមួយនឹងបាក់ពួកខ្លួននាយកនក៏ជាអ្នកចេះប្រើល្បិចយុទ្ធសាស្ត្រស្ទាត់ជំនាញណាស់ក្នុងការបំបែកកម្លាំងប្រជាមិត្តនឹងយុទ្ធសាស្ត្របញ្ចូលដៃជើងរបស់ខ្លួនឲ្យទៅបង្កប់ក្នុងក្រុមម្ខាងទៀតពេលភៀសខ្លួនទៅដល់ខេត្តបាភ្នំនាយកនបានសម្លាប់ចៅហ្វាយខេត្តដើម្បីដណ្ដើមកាន់កាប់ខេត្តនេះហើយបោកបញ្ឆោតប្រាប់អ្នកស្រុកថាចៅហ្វាយខេត្តបាភ្នំក្បត់ទៅចូលដៃចូលជើងជាមួយនឹងព្រះច័ន្ទរាជាជាព្រះអនុជរបស់ព្រះបាទសុគន្ធបុត្រដែលមានបំណងបំបែកខ្លួនឡើងសោយរាជនៅចតុមុខពាក្យឃោសនាថាព្រះច័ន្ទរាជាមានបំណងក្បត់ស្ដេចផែនដីជាបងបង្កើតនេះបានបង្កឲ្យមានការមិនទុកចិត្តគ្នារវាងបងនិងប្អូនទីបំផុតព្រះច័ន្ទរាជាក៏ភៀសព្រះកាយចោលក្រុងចតុមុខរួចសុំទៅជ្រកកោនជាមួយស្ដេចសៀមបាត់ទៅបន្ទាប់មកនាយកនបានប្រាប់អ្នកស្រុកថាតាមពិតការកេណ្ឌទ័ពនេះគឺដើម្បីដណ្ដើមរាជពីព្រះរាជាយកទៅថ្វាយក្មួយបង្កើតរបស់ខ្លួនដែលត្រូវជាបុត្ររបស់អ្នកម្នាងកេសរបុប្ផាមិនតែប៉ុណ្ណោះនាយកនប្រកាសថាពេលខ្លួនដណ្ដើមរាជបានពួកពលព្រះទាំងអស់នឹងទទួលបាននូវសេរីភាពជាអ្នកជាធម្មតាឡើងវិញហើយជាការតាក់ទាញទឹកចិត្តអ្នកដទៃទៀតនាយកនបានសន្យាថាពេលដែលដណ្ដើមរាជបានរាល់អ្នកជាណាដែលធ្លាប់ធ្វើខ្ញុំគេនឹងបានឡើងធ្វើជាមន្ត្រីឯអ្នកដែលធ្លាប់ធ្វើជាមន្ត្រីស្រាប់នឹងបានឡើងជាមន្ត្រីធំជាងនេះទៅទៀតនៅទីបំផុតស្ដេចកនក៏ដណ្ដើមរាជបានពីព្រះបាទស្រីសុគន្ធបុត្រដែលជាបងថ្លៃដោយប្រើល្បិច
ឲ្យដៃជើងរបស់ខ្លួនឈ្មោះអុកមឺនសុរិនកែវទៅបង្កប់ខ្លួននៅក្នុងព្រះរាជវាំងហើយឆក់ឱកាសធ្វើគុតស្ដេចផែនដីតែម្ដងទៅដោយរោគគ្រឿងបញ្ចក្សត្រសម្រាប់ឡើងគ្រងរាជមិនឃើញស្ដេចកនក៏បានចាត់ឲ្យធ្វើព្រះខានថ្មីហើយរៀបពិធីប្រាបដាពិសេសឡើងសោយរាជសម្បត្តិជាមួយនឹងព្រះខានคล้ายๆនោះក្នុងគ្រិស្តសករាជ1512នៅរាជធានីទួលបាសានព្រះអង្គមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីជាថាធិរាជរាមាធិបតីរាជពង្សាវតារសរសេរទៀតថាបន្ទាប់ពីដណ្ដើមរាជបានពេញក្នុងដៃហើយស្ដេចកនបានលើកបន្ទប់បពពួកនិងគ្រួសារខ្លួនឲ្យមានឋានៈធំដុំក្នុងជួរអ្នកដឹកនាំស្ដេចកនលើកឪពុកមាឈ្មោះកៅដែលជាមេទ័ពធំឲ្យមានឋានៈជាសម្ដេចចៅហ្វាពលហៈដែលជាឋានន្តរស័ក្តិថ្នាក់ខ្ពស់បំផុតនៃមន្ត្រីក្នុងកម្ពុជារដ្ឋនាបុរាណសម័យរីឯក្រមបរិវារដៃជើងដតីទៀតក៏ព្រះមហាក្សត្រថ្មីនេះប្រទានឲ្យមានយសៈតាមគុណបំណាច់រៀងរៀងខ្លួនស្ដេចកនទ្រង់លើកលែងមិនឲ្យយកសួយសារអាករមួយរដូវតាមបុរាណប្រវេណីដែលផ្លាស់ផែនដីថ្មីនេះម្យ៉ាងទៀតដោយចង់ឲ្យមានជាប់គេដំណែលនៃរាជរបស់ព្រះអង្គព្រះស្រីជេដ្ឋាធិរាជស្ដេចកនទ្រង់បានប្ដូររាជធានីពីទួលបាសានទៅទិសខាងកើតហើយសាងសង់ក្រុងថ្មីត្រង់ចន្លោះដូនតីតែព្រះអង្គគង់នៅទីនោះបានតែ5ខែប៉ុណ្ណោះក៏ទ្រង់យាងទៅសាងក្រុងថ្មីមួយទៀតនៅភូមិស្រឡប់ពិជ័យចុងខេត្តត្បូងឃ្មុំទល់ដែនខេត្តបាភ្នំរាជធានីថ្មីនេះគឺជាបន្ទាយមួយយ៉ាងមាំដែលព្រះអង្គប្រទាននាមថាក្រុងស្រឡប់ពិជ័យព្រៃនគរបវររាជធានីក្រៅពីការកសាងវត្តអារាមជាច្រើនព្រះស្រីជាថាស្ដេចកនបានបោះប្រាក់ស្លឹងមាសស្លឹងត្រារូបនាគសម្រាប់ឲ្យប្រជារាស្ត្រចាយវាយក្នុងប្រទេសហើយព្រះអង្គទ្រង់សពព្រះរាជហឫទ័យនិងលបែងស្រីតូតរំរបាំមហោស្រពនិងដូតន្ត្រីណាស់ព្រះស្រីជាថាស្ដេចកនសោយរាជដោយសុខសន្តិភាពបានតែ3ឬ4ឆ្នាំប៉ុណ្ណោះក៏ទ្រង់រងនឹងសង្គ្រាមស៊ីវិលមួយដែលអូសបន្លាយអស់រយៈពេលជិត10ឆ្នាំជាមួយនឹងព្រះច័ន្ទរាជាដែលជាព្រះអនុជរបស់ព្រះបាទសុគន្ធបុត្រដែលវិលត្រឡប់មកពីប្រទេសសៀមដើម្បីច្បាំងដណ្ដើមរាជពីស្ដេចកនមកវិញនៅក្នុងសង្គ្រាមរវាងខ្មែរនិងខ្មែរនេះធ្វើត្បិតតែព្រះពូញាច័ន្ទរាជាត្រូវបានទទួលការគ្រប់គ្រងពីរាជនិងមន្ត្រីជាច្រើនរូបដូចជាតាពេជ្រឬឃ្លាំងមឿងនិងកូនទាំង4របស់គាត់ជាដើមក៏ដោយតែពីដំបូងតបនេះត្រូវបានតបព្រះស្រីជាថាស្ដេចកនដ៏មានកម្លាំងវាយសន្ធាប់ហើយពាត់ជាប់ក្នុងបន្ទាយខេត្តពោធិ៍សាត់អស់រយៈពេល12ខែគឺក្នុងស្ថានភាពនេះហើយដែលតាពេជ្រឬឃ្លាំងមឿងត្រូវបានគេដំណាលថាបានធ្វើពលិកម្មបូជាជីវិតធ្វើពិធីលោតចូលរណ្ដៅចម្រូងដើម្បីទៅកេណ្ឌតបបិសាចមកជាតបជំនួយហើយក្រោយមកតបខាងប្រចាំរាជាកាន់តែរីកចម្រើនហើយទទួលបានជោគជ័យច្រើនអន្លើរំដោះបានភៀកខាងលិចនៃប្រទេសទាំងមូលដែលធ្វើឲ្យដំណាក់កាលនេះប្រទេសខ្មែរយើងត្រូវចែកជា2គឺព្រះអង្គច័ន្ទសោយរាជត្រើយខាងលិចឯព្រះស្រីជាថាស្ដេចកនសោយរាជនៅត្រើយខាងកើតគ្រិស្តសករាជ1525ព្រះអង្គច័ន្ទបានបញ្ជាឲ្យសំពៅព្រះអង្គ
ទៅទិញកាំភ្លើងធំចំនួន100ដើមនិងកាំភ្លើងតូចចំនួន1000ដើមពីស្រុកជ្វាម៉ាឡាយូយកមកបន្ថែមលើកាំភ្លើងចាស់ដែលមានពីមុនមកឯព្រះស្រីជេដ្ឋាស្ដេចកនក៏បញ្ជាឲ្យទិញកាំភ្លើងធំ150ដើមនិងកាំភ្លើងតូចចំនួន300ដើមផងដែរប៉ុន្តែក្នុងពេលដែលត្រឡប់មកពីស្រុកជ្វាឬម៉ាឡាយូវិញនោះសំពៅរបស់ព្រះស្ដេចកនបានប៉ះខ្យល់ព្យុះដ៏ធំបោកបក់ទៅជាប់នៅខេត្តពាមមួយនិងមួយទៀតជាប់នៅខេត្តកំពតមេតបខេត្តទាំងពីរឃើញដូច្នោះក៏ចាប់ហើយនាំកំភ្លើងទាំងអស់ដឹកយកទៅថ្វាយព្រះអង្គចន្ទរាជាជាស្ដេចត្រើយខាងលិចទាំងអស់ក្នុងឯកសាររបស់លោកសាស្ត្រាចារ្យវង្សសុធារានិងនបសុខានៃសាកលវិទ្យាល័យភ្នំពេញសរសេរថាទីតាំងភូមិសាស្ត្រដែលគូបដិបកទាំងពីរគ្រប់គ្រងអាចជាកត្តាចម្បងមួយក្នុងការកំណត់ជ័យជំនះនៃសង្គ្រាមរវាងព្រះចន្ទរាជានិងនាយកនលោកថាព្រះអង្គចន្ទកាន់កាប់តំបន់ខាងលិចតាមមាត់បឹងទន្លេសាបដែលមានសក្តានុពលសេដ្ឋកិច្ចជាងនាយកនដែលគ្រប់គ្រងនៅភាគខាងកើតបន្ថែមលើនេះលោកថាព្រះអង្គចន្ទទ្រង់យកព្រះទ័យទុកដាក់ក្នុងកិច្ចការជំនួញជាមួយបរទេសឯស្ដេចកនវិញពុំយកចិត្តទុកដាក់នឹងកិច្ចការជំនួញទេជាងនេះទៅទៀតដើម្បីតាក់ទាញទឹកចិត្តប្រជារាស្ត្រស្ដេចកនបានបន្ធូរបន្ថយមិនយកពន្ធដែលអាចធ្វើឲ្យមានវិបត្តិសេដ្ឋកិច្ចរួចដែលនាំឲ្យចាញ់សង្គ្រាមតែម្ដងទៅនៅចុងបញ្ចប់នៃសង្គ្រាមស៊ីវិលនេះព្រះស្រីជេដ្ឋាព្រះស្ដេចកនត្រូវទ័ពព្រះអង្គចន្ទពត់ជាប់ក្នុងបន្ទាយអស់រយៈពេល3ខែព្រះអង្គត្រូវរងរបួសជាទម្ងន់ហើយត្រូវចាប់ខ្លួនបាននឹងនៅទីអវសានស្ដេចកនដែលជាអតីតក្មេងវត្តនៃក្រមពលព្រះហើយវាដណ្ដើមយករាជពីព្រះបាទសុគន្ធបុត្រនេះត្រូវបានទ័ពរបស់ព្រះចន្ទរាជាកាត់ព្រះសិរសារួចយកទៅដោតនៅមុខបន្ទាយស្រឡប់ពិជ័យដើម្បីជាបំរាមដល់មនុស្សទូទៅកុំឲ្យធ្វើដំរាប់បែបនេះទៀតព្រះស្រីជាថាធិរាជព្រះស្ដេចកនជាស្ដេចជ្រែករាជនេះត្រូវបានឡើងសោយរាជចាប់ពីឆ្នាំ1508ឬឆ្នាំ1512នៃគ្រិស្តសករាជនៅទួលបាសានហើយទ្រង់សោយទីវង្គតដោយគេកាត់ព្រះសិរសានៅឆ្នាំ1525នៅបន្ទាយស្រឡប់ពិជ័យព្រៃនគរលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានរឿងដែលតកតងទៅនឹងប្រវត្តិរបស់ស្ដេចកនដែលយើងដឹងថាជាស្ដេចជ្រៃរីនោះបានឈានចូលមកដល់ទីបញ្ចប់ទៅហើយសូមអរគុណច្រើនចំពោះការតាមដានស្ដាប់របស់លោកអ្នកនាងតាំងពីចំណុចចាប់ផ្ដើមនៃវីដេអូរហូតដល់ចំណុចបញ្ចប់នៃវីដេអូនេះប្រសិនបើលោកអ្នកជាប្រិយមិត្តថ្មីហើយចង់ទទួលបាននូវវីដេអូរឿងព្រេងក៏ដូចជាវីដេអូប្រវត្តិសាស្ត្រផ្សេងៗថ្មីៗជាបន្តទៀតសូមកុំភ្លេចចុច Subscribe មកកាន់ Channel របស់ខ្ញុំបាទហើយ Like និង Comment ដើម្បីបញ្ជាក់ជាមតិយោបល់ហើយប្រសិនបើអាចសូមលោកអ្នកជួយ Share ចែករំលែកចំណេះដឹងមួយនេះទៅកាន់ប្រិយមិត្តផ្សេងទៀតផងដែរសូមអរគុណសូមជម្រាបលាជូនពរលោកអ្នកមានសុខភាពល្អនិងសំណាងល្អ។